ខ្ញុំបាទសារ៉ាដេតសូមជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាវិញមកយកខ្ញុំបាទសារ៉ាជាថ្មីម្ដងទៀតហើយហើយនៅក្នុងវីដេអូនេះបងប្អូនអាចទាយបានទេថាតើខ្ញុំនឹងលើកយកគូប្រកួតរូបណាមកធ្វើការវិភាគវិនិច្ឆ័យក៏ដូចជាទស្សន៍ទាយជាមួយនឹងបងប្អូនទស្សនិកជនទាំងអស់គ្នាហើយការជួបគ្នាលើកនេះគឺជាការជួបគ្នាដើម្បីជម្រះនៅបញ្ជីចាស់គឺជាការជួបគ្នារវាងកីឡាករដំរីយោដៃពេជ្រប៊ុនសិតត្រូវជួបគ្នាសងសឹកជាមួយនឹងកីឡាករហានកំប៉ាន់ឥឡូវនេះយើងងាកមកធ្វើការវិភាគវិនិច្ឆ័យសម្រាប់គូប្រកួតប្រចាំសប្តាហ៍នេះវិញបាទហើយបងប្អូនប្រកាសជាដឹងហើយរវាងសមត្ថភាពរបស់កីឡាករដំរីយោដៃពេជ្រប៊ុនសិតនិងកីឡាករហានកំប៉ាន់នេះដូចនេះខ្ញុំសូមលើកយកសមត្ថភាពកីឡាករគុនខ្មែរពេជ្រប៊ុនសិតជាមុនសិនបងប្អូនទាំងអស់គ្នាប្រកាសជាដឹងហើយកីឡាករពេជ្រប៊ុនសិតគាត់គឺមានរហស្សនាមថាដំរីយោដៃបាទអញ្ចឹងមានន័យថាដៃរបស់គាត់ធ្ងន់ធ្ងន់ណាស់បងប្អូនទាំងអស់គ្នាហើយកីឡាករពេជ្របុនសិតនេះផងដែរគាត់គឺជាកីឡាករដែលមានចិត្តជាអ្នកប្រយុទ្ធតែម្ដងបាទពេលឡើងលើសង្វៀនម្ដងម្ដងគាត់តែងតែធ្វើការប្រកួតដោយមិនមានការខ្លាចរអាជាមួយនឹងគូប្រកួតរបស់គាត់នោះទេហើយអាវុធដែលធ្ងន់ជាងគេរបស់ពេជ្របុនសិតគឺកណ្ដាប់ដៃនេះតែម្ដងបាទហើយខ្ញុំគិតថាបងប្អូនប្រហែលជាដឹងពីសមត្ថភាពរបស់កីឡាករពេជ្របុនសិតកម្ពុជាយើងហើយឥឡូវនេះខ្ញុំសូមបង្ហាញអារម្មណ៍បងប្អូនមកដឹងពីសមត្ថភាពរបស់កីឡាករដែលជាដៃគូរបស់គាត់វិញតើកោហានកំប៉ាន់នេះគឺជាកីឡាករមួយរូបដែលមានក្បាច់ប្រកួតមិនធម្មតាហើយគាត់ក៏មានបបវិសោប្រកួតក្រាស់ក្រែលដែរហើយកីឡាកររូបនេះដែរគាត់គឺមានបច្ចេកទេសក៏ដូចជាចង្វាក់ប្រកួតល្អខ្លាំងមែនទែនអាវុធដែលល្អរបស់គាត់គឺមានការទាត់កាត់ឆ្វេងនិងពេលចូលគៀកគាត់ធ្វើបានល្អបាទសូម្បីតែខ្ញុំបាទខ្លួនឯងផ្ទាល់ក៏ពិបាកក្នុងការធ្វើគាត់ដែរពេលដែលចូលចិត្តគាត់គឺថាចេញអាវុធអត់តាន់ទេបាទគាត់ចេញមកលឿនយើងឆ្ងាយណាស់ហើយនិយាយពីដៃរបស់ខ្ញុំវិញបាទតាំងពីប្រកួតជាមួយគាត់មកគឺមិនទាន់បាត់ឈឺទេបាទដោយសារដៃរបស់ខ្ញុំនេះត្រូវគាត់ទាត់ចូលច្រើនជើងពេកនិយាយជារួមបងប្អូនប្រកាសជាដឹងពីសមត្ថភាពរបស់កីឡាករទាំងពីររូបនេះហើយសម្រាប់គំនិតយោបល់របស់ខ្ញុំខ្លួនឯងផ្ទាល់ក្នុងការទស្សន៍ទាយឬក៏វិនិច្ឆ័យថាតើកីឡាករពេជ្របុនសិតនឹងធ្វើការជំរះបញ្ជីចាស់បានដែរឬទេខ្ញុំគិតថាពិបាកក្នុងការយកជ័យជំនះលើកីឡាករហានកំប៉ាន់នេះហើយបាទពីព្រោះអីការប្រកួតការពីលើកមុនខ្ញុំក៏បានទស្សនាហើយបាទកីឡាករពេជ្របុនសិតគាត់មានកម្លាំងមានក្បាច់ប្រយុទ្ធពេញខ្លួនក៏ប៉ុន្តែគាត់ចាញ់ចង្វាក់កីឡាករហានអញ្ចឹងហើយសម្រាប់ការប្រកួតលើកនេះអាចនឹងពិបាកសម្រាប់គាត់ទៀតបាទព្រោះអីចង្វាក់ក្នុងការប្រកួតយើងមិនមែនហាត់មួយខែពីរខែបានទេបាទនេះទាល់តែមានបបពិសោធន៍ច្រើនឆ្នាំហើយទើបអាចមានចង្វាក់វ័យល្អហើយខ្ញុំមកក៏សុំទោសទុកជាមុនផងបាទខ្ញុំនិយាយដូចនេះមិនមែនមានន័យថាខ្ញុំមើលងាយសមត្ថភាពរបស់កីឡាករកម្ពុជារបស់យើងនោះទេក៏ប៉ុន្តែនេះគ្រាន់តែនិយាយពីការយល់ឃើញក៏ដូចជាបបពិសោធន៍ដែលខ្ញុំបានធ្លាប់ឆ្លងកាត់អូខេហើយសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយបងប្អូនទាំងអស់នេះកុំភ្លេចជួយខមមិនប្រាប់ខ្ញុំផងថាតើបងប្អូនគ្រប់ត្រូលនឹងជ្រើសរើសយកកីឡាកររូបណាក្នុងការប្រកួតលើកនេះបាទក៏សូមអភ័យទោសទុកជាមុនផងបើមានពាក្យសម្ដីឆ្គាំឆ្គងឬកាយវិការត្រង់ណាមិនសមរម្យសូមបងប្អូនមេត្តាខន្តីអភ័យទោសផងហើយខ្ញុំបាទនឹងទទួលនូវគំនិតយោបល់និងការរិះគន់របស់បងប្អូនពីគ្រប់មជ្ឈដ្ឋានទាំងអស់ហើយខ្ញុំបាទក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាតាមដានទស្សនាតាមវីដេអូរហូតដល់ចប់ហើយចុងក្រោយខ្ញុំបាទក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អរួមទូទាំងបាននិងជោគជ័យគ្រប់ភារកិច្ចទាំងអស់ហើយខ្ញុំបាទសារដឹកក៏សូមអរគុណនិងសូមជម្រាបលា